សូមគោរពជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនចំណេះដឹងដ៏ល្អមួយពាក់ព័ន្ធជាមួយនឹងអំពីវិធីសាស្ត្រដាំក្រូចឆ្មានិងក្រូចសើចឲ្យបានល្អពិតជាមានការលូតលាស់លឿនជាងដីបាទជាងនៅលើដីធម្មតានឹងបានផលច្រើនមែនទែនបាទប្រិយមិត្តរបស់យើងជាពិសេសបាទបងប្អូនតាមប្រជាកសិករតាមស្រែចំការឬអ្នកនៅទីក្រុងក្តីបើចង់ដាំក្រូចឆ្មានិងក្រូចសើចបន្តិចបន្តួចយើងអាចធ្វើតាមវិធីនេះគឺបានផលល្អហើយបាទក្រូចរបស់យើងផ្លែច្រើនទៀតផងបាទអំពីវិធីធ្វើការផ្សំដីចំនួន 70% នៃដីស្រស់បាទដីស្រទាប់នៅលើ 10% អង្កាមដុតរោលបាទអង្កាមដុតរោលជំកុំឲ្យខ្លោចពេកចំនួន 10% ស្លឹកឈើឬស្លឹកដំឡូងឬមួយដើមសណ្ដែកបាយក្រៀមបាទចិញ្ច្រាំឲ្យខ្លីជីលាមកប្រជាវ1ក្រាមបាទ1គីឡូក្រាមក្នុងមួយគុំត្រូវលាយលបាយខាងលើឲ្យសពវិធីដាំជ្រើសរើសពូជដែលមានកម្ពស់ប្រមាណជា8តឹកទៅ1ម៉ែត្រនិងអង្កត់ផ្ចិតប្រមាណជា1ម៉ែត្របាទ1ម៉ែត្របាទត្រូវបាទលូតបាទបាទលូត្រូវបិទបាទបាទលូត្រូវបិទមិនត្រូវបើកទេបាទបាទលូយើងត្រូវដាក់ស៊ីម៉ង់បិទនិងទុកប្រឡោះប្រមាណជា2តឹកបាទមួយជ្រុងហើយត្រូវចោះរន្ធនៅខាងក្រោមបាទនៅទាំងសងខាងមួយចំនួនផងដែរដាក់ដាំលៀតពីគ្នាប្រមាណជា4ទៅ5ម៉ែត្រដាក់ក្បាលខាងលើចូលទៅក្នុងលូប្រមាណជា 8% បាទ 80% ប្រមាណជា 80% ហេតុអ្វីយើងចាំបាច់ត្រូវចោះលូប្រិយមិត្តយើងបិទហើយហេតុអ្វីយើងត្រូវបានបាទយើងចោះលូគឺដើម្បីឲ្យទឹកវាជ្រាបបាទបើកាលណាទឹកមិនជ្រាបបានល្អទេនឹងធ្វើឲ្យក្រូចរបស់យើងបាទវាមានបញ្ហាដូចជាគេហៅថាឡោកបាទគេហៅថាឡោកប៉ុន្តែនៅតាមតំបន់មួយចំនួនមិននឹងហៅថាម៉េចទេគេហៅថាប៉ាំទឹកបាទប្រិយមិត្តប្រសិនបើទឹកមិនទៅអស់ប្រកាសជាប៉ាំទឹកខូចរបៀបជ្រើសរើសកូនពូជល្អដែលគេផ្សំរួចយកមកដាំដាក់បាទដាំកូនត្រូវឲ្យដីនៅត្រឹមគល់របស់វាបាទពេលដាំរួចត្រូវយកកំប្លោកបាទមកគ្របឲ្យពេញតែម្ដងយកកំប្លោកមកគ្របឲ្យពេញផ្ទៃខាងលើការថែរក្សាដាំជីកំប៉ុស្តទឹកប្រមាណជាកន្លះលីត្រក្នុងមួយដើមក្នុងមួយខែត្រូវស្រោចម្ដងពេលដាក់ជីត្រូវឲ្យឆ្ងាយពីគល់ប្រមាណជា3សង់ទីម៉ែត្របាទប្រមាណជា3សង់ទីម៉ែត្រហើយដើម្បីយើងត្រូវដាក់កំប្លោកប្រិយមិត្តយើងដាំហើយយើងដាក់កំប្លោកដើម្បីឲ្យដីបាទដើម្បីឲ្យដីនឹងវាត្រជាក់ព្រោះកំប្លោកគឺជាបាទរុក្ខជាតិនៅក្នុងទឹកហើយឫសរបស់វាអាចជួយឲ្យដំណាំរបស់យើងត្រជាក់បានត្រូវប្រើទឹកត្រពាំងបាទឬទឹកស្រះបឹងទន្លេស្រោចទឹកនៅពេលព្រឹកម្ដងនិងល្ងាចម្ដងបាទបាទសូមមេត្តាសូមបញ្ជាក់កុំស្រោចទឹកអណ្ដូងប្រិយមិត្តបើកាលណាស្រោចទឹកអណ្ដូងអាចធ្វើឲ្យរុក្ខជាតិរបស់យើងស្លាប់បានពីព្រោះទឹកអណ្ដូងវាមានសារជាតិកំបោរបាទវាមានជាតិកំបោរហើយនឹងឈ្លើមខ្លាំងអាចធ្វើឲ្យដើមវាទៅជាស្លាប់និងឡោកបាទពេលនោះដើមយើងស្រោចយូរទៅប្រកបជាប្រិយមិត្តឃើញស្លឹកពណ៌ក្រហមហើយតើកាលណាប្រែទៅជាពណ៌ក្រហមគឺប្រកបជាមិនរស់នោះទេនេះគឺជាការស្រោចទឹកអណ្ដូងអញ្ចឹងជៀសវាង
ដាច់ខាតគឺកុំស្រោចទឹកអណ្ដូងនឹងតាមដានការបំផ្លាញអំពីសត្វល្អិតផ្សេងៗរយៈពេលប្រមាណជា1ឆ្នាំយើងនឹងអាចទទួលបានផលបាទសូមជម្រាបថាប្រសិនបើប្រិយមិត្តដាំលក្ខណៈគ្រួសារបាទបន្តិចបន្តួច4-10ដើមប្រសិនបើមានសត្វដង្កូវឬមួយក៏កណ្ដូបកណ្ដៀអីស៊ីបាទប្រិយមិត្តមិនចាំបាច់ទៅទិញថ្នាំអីច្រើនទេបាទរ៉េតបាញ់មូសយើងនឹងរ៉េតនឹងបាញ់ពីលើទៅបាទវានឹងស្លាប់ដង្កូវនឹងស្លាប់ហើយថ្នាំនោះវានឹងហើរចេញដោយខ្លួនឯងបាទវាអត់មានដូចថ្នាំជាតិគីមីដែលយើងទិញមកពីផ្សារយើងបាញ់ហើយគឺថ្នាំនៅដកជាប់នៅនឹងដើមហើយយើងយកទៅប្រើប្រាស់អត់បានទេបាទយើងយកទៅប្រើប្រាស់អត់បានទេទុករយៈពេល2ទៅ3ថ្ងៃទើបយើងអាចយកប្រើប្រាស់បានហើយការបាញ់ថ្នាំទៀតសោតអាចបណ្ដាលឲ្យកាត់បាកើតនៅសត្វអត់ផ្សេងផ្សេងនឹងខូចដីរបស់យើងទៀតផងបាទគឺជាសត្វបាទសារធាតុគីមីតែបើប្រិយមិត្តបាទរ៉េតមកដបយើងអាចបាញ់បានច្រើនដើមណាស់ប៉ុន្តែយើងក៏បាញ់ច្រើនពេកបាញ់ល្មមល្មមតិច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 ដង្កូវវានឹងស្លាប់ដោយខ្លួនឯងឬមួយវានឹងរត់ចេញបាទមិនស្លាប់ក៏វារត់ចេញដែរនេះគឺជាវិធីសាស្ត្រមួយដ៏ល្អបាទអាស្រ័យទៅលើកូនពូជដែលយើងទិញផងដែរបាទនេះគឺជាវិធីសាស្ត្រដ៏ល្អមួយបាទសូមបញ្ជាក់ថាប្រិយមិត្តប្រសិនបើដាំក្រូចសើចឬក្រូចឆ្មាបាទពេលតែឃើញដង្កូវស៊ីស្លឹកប្រភេទដង្កូវគេហៅថាដង្កូវភ្នែក1000នោះវាស៊ីស្លឹកប្រិយមិត្តគ្រាន់តែយករ៉េតបាទយកទៅបាញ់នៅកន្លែងដែលវាស៊ីឬបាញ់ឲ្យពេញដើមតែម្ដងប្រសិនបើយើងបាញ់មិនពេញដើមទេវាអត់ស៊ីកន្លែងមួយវាទៅដូរស៊ីកន្លែងមួយផ្សេងមួយទៀតបាទដូច្នេះវិធីសាស្ត្រដ៏ល្អនេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅចំណេះដឹងដ៏ល្អថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា